សូមជំរាបសួរបាទខ្ញុំបាទសូមអនុញ្ញាតបន្តការលើកឡើងនៅប្រកាសរបស់ក្រសួងសង្គមកិច្ចការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងយុវតិសម្បទាបន្តទៀតថ្ងៃនេះយើងសិក្សាប្រកាសលេខ80សកបយស្ដីពីការធ្វើការបន្ថែមម៉ោងក្រៅពីថេរវេលាធ្វើការធម្មតាអញ្ចឹងប្រកាសនេះយោងតាមជំពូកទី6នៃច្បាប់ស្ដីពីការងារដែលនិយាយអំពីលក្ខខណ្ឌនៃការងារស្ថិតនៅក្នុងផ្នែកទី2គឺថេរវេលាសម្រាប់ធ្វើការប្រចាំថ្ងៃនិងប្រចាំសប្តាហ៍តទៅនឹងមាត្រា141ដែលយើងធ្វើការក្នុងមួយថ្ងៃ8ម៉ោងក្នុងមួយសប្តាហ៍48ម៉ោងអញ្ចឹងយើងមើលទៅក្នុងខ្លឹមសារសម្រាប់នៃប្រកាសនេះតែម្ដងប្រការ1ម្ចាស់ឬនាយកសហគ្រាសគ្រឹះស្ថានដែលស្ថិតក្នុងដែនអនុវត្តនៃច្បាប់ស្ដីពីការងារអាចស្នើសុំអនុញ្ញាតពីក្រសួងសង្គមកិច្ចការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងយុវនតិសម្បទាបច្ចុប្បន្ននេះគឺក្រសួងនេះបំពេញជា2ហើយគឺក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដើម្បីធ្វើការបន្ថែមម៉ោងលើសពីថេរវេលាធ្វើការធម្មតារបស់សហគ្រាសគ្រឹះស្ថានរបស់ខ្លួនក្នុងករណីដូចតទៅកដើម្បីឲ្យការងារពិសេសប្រព្រឹត្តទៅបានដូចជាការធ្វើបញ្ជីសារពើភ័ណ្ឌនិងតលយៈការដាក់កំណត់ពេលវេលាការជំរះបញ្ជីនិងការបញ្ឈប់គណនីខដើម្បីឲ្យសហគ្រាសអាចទប់ទល់នឹងការងារដែលមានច្រើនខុសធម្មតាបណ្ដាលមកពីកាលៈទេសៈផ្លែកផ្លែកដោយមិនអាចរងចាំនយោជៈរកវិធានការដតីបានបាទអញ្ចឹងមាន12ចំណុចនេះទេដែលអាចឲ្យធ្វើការថែមមកបានប្រការ2សំណុំលិខិតនៃការស្នើសុំធ្វើការបន្ថែមម៉ោងមានដូចតទៅ1លិខិតស្នើសុំរបស់សហគ្រាសគ្រឹះស្ថានចំនួន1ច្បាប់2លិខិតបញ្ជាក់2យោបល់ឯកភាពរបស់ប្រតិភូពេញសិទ្ធិគ្រប់រូបរបស់សហគ្រាសគ្រឹះស្ថានឬឯកភាព2ចំនួនពាក់កណ្ដាលនៃកម្មករនយោជិតបើសហគ្រាសគ្រឹះស្ថានមិនទាន់មានប្រតិភូបុគ្គលិកចំនួន1ច្បាប់ប្រការ3សហគ្រាសគ្រឹះស្ថានទាំងអស់ដែលមានទីតាំងនៅរាជធានីភ្នំពេញត្រូវបញ្ជូនសំណុំលិខិតទៅធ្វើការស្នើសុំបន្ថែមម៉ោងនៅនាយកដ្ឋានអធិការកិច្ចការងារនៃក្រសួងសង្គមកិច្ចការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងយុវនតិសម្បទាដែលនៅអគារលេខ28វិថីសម្ដេចព្រះធម្មមឹកព្រះធម្មលិខិតអុកផ្លូវលេខ184សង្កាត់សែនជ័យខណ្ឌដូនពេញរាជធានីភ្នំពេញចំណែកឯសហគ្រាសគ្រឹះស្ថានដែលមានទីតាំងនៅតាមបណ្ដាខេត្តក្រុងនៃរាជធានីប្រជាធិបតេយ្យកម្ពុជាត្រូវបញ្ជូនសំណុំលិខិតទៅអធិការដ្ឋានសង្គមកិច្ចការងារខេត្តក្រុងនៃមូលដ្ឋានរបស់ខ្លួនបាទអញ្ចឹងត្រង់ចំណុចនេះសេដ្ឋានវិញគឺជាសេដ្ឋានរបស់
មន្ទីរសុខុមកិច្ចការងារចាស់ឥឡូវយើងបំបែកក្រសួងពីគ្នាហើយទីតាំងនេះមិនត្រឹមត្រូវទេចំណែករដ្ឋាភិបាលខេត្តរៀងរៀងខ្លួនគឺអាចទៅតាក់ទៅនៅមន្ទីរការងារនឹងដោះដាវជីវៈបានរៀងរៀងខ្លួនសំណុំលិខិតនៃការស្នើសុំបន្ថែមម៉ោងត្រូវបញ្ជូនទៅនាយកដ្ឋានអធិការការងារនៃក្រសួងសុខុមកិច្ចការងារបណ្ដោះបណ្ដាវជីវៈនិងយុវតិសម្បទាក្នុងរយៈពេលយ៉ាងតិច15ថ្ងៃមុនការចាប់ដើមនៃការបន្ថែមម៉ោងចំពោះខេត្តក្រុងដតីទៀតក្រៅពីរាជធានីភ្នំពេញក៏ត្រូវអនុវត្តដូចកំណត់នេះដែរប្រការ4ការរៀបចំធ្វើការបន្ថែមម៉ោងនេះត្រូវផ្អែកលើគោលការណ៍ស្ម័គ្រចិត្តពលគឺម្ចាស់ឬនាយកសហគ្រាសគ្រឹះស្ថានមិនត្រូវបង្ខិតបង្ខំឬដាក់វិន័យផ្សេងៗចំពោះកម្មករនិយោជិតដែលមិនស្ម័គ្រចិត្តធ្វើការបន្ថែមម៉ោងឡើយប្រការ5ម្ចាស់ឬនាយកសហគ្រាសគ្រឹះស្ថានត្រូវផ្ដល់ប្រាក់ឈ្នួលបន្ថែមម៉ោងជូនកម្មករនិយោជិតដូចតទៅចំណុចកស្មើនឹង 150% ឬ1ដងកន្លះនៃប្រាក់ឈ្នួលធម្មតាចំពោះការថែមម៉ោងនៅក្នុងថ្ងៃធ្វើការធម្មតាខស្មើនឹង 200% ឬ2ដងនៃប្រាក់ឈ្នួលធម្មតាចំពោះការធ្វើការបន្ថែមម៉ោងនៅពេលយប់គឺចាប់ពីម៉ោង22ដល់ម៉ោង5ភ្លឺប្រការ6ចំពោះសហគ្រាសដែលមានកម្មករនិយោជិតធ្វើការពេលយប់ម្ចាស់ឬនាយកសហគ្រាសគ្រឹះស្ថានត្រូវផ្ដល់ទីកន្លែងសម្រាប់ទទួលទានដំណេកឲ្យបានសមរម្យដល់កម្មករនិយោជិតដែលចេញពីធ្វើការនៅពេលយប់ពំនោះសោតទេត្រូវផ្ដល់មធ្យោបាយសម្រាប់ដឹកជញ្ជូនកម្មករនិយោជិតដល់លំនៅឋានរៀងរៀងខ្លួនវិញប្រកបដោយសុវត្ថិភាពនៅពេលចប់ម៉ោងធ្វើការពេលយប់ប្រការ7រាល់ការប្រព្រឹត្តល្មើសនឹងបទបញ្ញត្តិនៃប្រកាសនេះត្រូវវិន័យឬផ្ដន្ទាទោសតាមច្បាប់ដូចដែលមានចែងក្នុងជំពូកទី16នៃច្បាប់ស្ដីពីការងារប្រការ8ប្រកាសនេះមានប្រសិទ្ធភាពអនុវត្តចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅគឺចាប់ពីថ្ងៃទី1ខែមីនាឆ្នាំ1999រដ្ឋមន្ត្រីក្រសួងសង្គមការិច្ចការងារបណ្ដោះអាសន្នវិជ្ជាជីវៈនិងជីវនិតិសម្បទាហត្ថលេខានិងត្រាឥតសំហេបាទអញ្ចឹងខ្លឹមសារទាំងស្រុងនៃប្រកាសលេខ80សកបយស្ដីពីការធ្វើការបន្ថែមម៉ោងក្រៅពីថេរវេលាធម្មតាគឺបញ្ចប់តែប៉ុណ្ណេះសូមអរគុណ